ទុកអើយចំណងខ្ញុំផងខ្ញុំមានបំណងទៅកាន់កោះថ្មីបងប្អូនប្រជាពលរដ្ឋយើងភាគច្រើនតែងតែឮការខ្វះជាតិដែកខណៈខ្វះជាតិដែកវាពាក់ព័ន្ធជាមួយនឹងការសំយោគក្នុងការផលិតក្របឈាមក្រហមភាគច្រើនគឺយើងឃើញអញ្ចឹងប៉ុន្តែប្រធានបទខ្ញុំថ្ងៃនេះខ្ញុំចង់លើកពាក់ព័ន្ធមួយការលើសជាតិដែកការលើសជាតិដែកហ្នឹងយើងឃើញភាគច្រើនហ្នឹងតាក់ទងទៅនឹងអ្នកដែលមានបញ្ហាថ្លើមបញ្ហាថ្លើមហ្នឹងវាមានអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ B រ៉ាំរ៉ៃអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C រ៉ាំរ៉ៃអ្នកដែលមានខ្លាញ់រុំថ្លើមអ្នកដែលផឹកស្រារយៈពេលយូរអ្នកដែលគាត់មានជំងឺលើសជាតិដែកតំណពូជណាពាក់ព័ន្ធមួយ genetic ហើយអ្នកដែលគាត់ប្រើប្រាស់អាហារបំប៉នដែលមានកម្រិតជាតិដែកខ្ពស់ណាដូចជាមរុំអីហ្នឹងគាត់ប្រើលេបរ៉ាំរ៉ៃយូរទៅធ្វើឲ្យកម្រិតជាតិដែកហ្នឹងកើនឡើងអញ្ចឹងការឡើងកម្រិតជាតិដែកហ្នឹងវាគ្រោះថ្នាក់ណាពាក់ព័ន្ធជាមួយនឹងថ្លើមដែលធ្វើឲ្យថ្លើមរបស់យើងហ្នឹងស្តុកទុកជាតិដែកហ្នឹងខ្ពស់ធ្វើឲ្យបែកកោសិកាថ្លើមឬមួយក៏ធ្វើឲ្យកោសិកាថ្លើមហ្នឹងរលាកធ្វើឲ្យវាវិវត្តទៅជាក្រិនទៅជាដេញណែមហារីកជាដើមអញ្ចឹងហើយក្នុងករណីដែលខ្ញុំលើកប្រធានបទនេះគឺខ្ញុំចង់រំលឹកបងប្អូនដែលមានបញ្ហាថ្លើមហ្នឹងគឺថាឲ្យមានការប្រុងប្រយ័ត្នដើម្បីបញ្ជៀសកុំឲ្យសភាពជំងឺរបស់យើងហ្នឹងកាន់តែធ្ងន់ទៅ30% នៃអ្នកជំងឺដែលមានជំងឺថ្លើមដំណាក់កាលធ្ងន់គឺថាមានការវិវត្តធ្វើឲ្យមានការកើនឡើងជាតិដែកហ្នឹងវាធ្វើឲ្យកោសិកាថ្លើមហ្នឹងវិវត្តទៅជារឹងឬក៏ទៅជាក្រិនដែលជាពិសេសហ្នឹងអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ B និងប្រភេទ C ហ្នឹងឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការប្រើប្រាស់អាហារបំប៉នឬក៏ប្រើប្រាស់សារជាតិផ្សេងៗដែលមានកំហាប់ជាតិដែកខ្ពស់ជាតិដែកជាធម្មតាវាត្រូវការមានការសម្របសម្រួលដោយអុកម៉ូនមួយដែលអុកម៉ូនហ្នឹងឈ្មោះថាអុកម៉ូនហឹបស៊ីឌីនហ្នឹងគឺជាសារជាតិប្រូតេអ៊ីនមួយយ៉ាងដែលបញ្ចេញពីថ្លើមដើម្បីឆ្លើយតបទៅនឹងក្នុងកម្រិតជាតិដែកក្នុងឈាមដើម្បីរក្សាកុំឲ្យកម្រិតជាតិដែកហ្នឹងលើសនៅពេលដែលថ្លើមយើងមានជំងឺគឺថាថ្លើមរបស់យើងមិនអាចផលិតហឹបស៊ីឌីននឹងបានទេគេហៅអុកម៉ូនហឹបស៊ីឌីននឹងបានគ្រប់គ្រាន់ទេដូច្នេះហឹបស៊ីឌីននឹងត្រូវធ្លាក់ចុះទៀតនៅពេលដែលហឹបស៊ីឌីននឹងត្រូវធ្លាក់ចុះទៀតពេលហ្នឹងវាបាត់បង់មុខងារក្នុងការសម្របសម្រួលជាតិដែកនៅពេលហ្នឹងហើយវាធ្វើឲ្យកម្រិតជាតិដែកហ្នឹងត្រូវកើនឡើងក៏នៅក្នុងកោសិកាថ្លើមហ្នឹងច្រើនដែលធ្វើឲ្យកោសិកាថ្លើមហ្នឹងមានការខូចខាតក្រិនជាដើមហើយមួយទៀតវាពាក់ព័ន្ធជាមួយនឹងកោសិកាថ្លើមដែលខូចខាតនៅពេលដែលកោសិកាថ្លើមដែលវារលាករ៉ាំរ៉ៃដូចជាគាត់មានជំងឺរលាកថ្លើមប្រភេទ B ប្រភេទ C គាត់មានខ្លាញ់រុំថ្លើមជាដើមហ្នឹងអាកោសិកាថ្លើមដែលវាផ្ទុកជាតិដែកហ្នឹងវាខូចខាតវារលួយវាបែកទៅធ្វើឲ្យជាតិដែកហ្នឹងវាបែកចេញមកច្រើនហើយគេឃើញថាជាតិដែកកើនឡើងគឺបណ្ដាលមកពីថ្លើមរបស់យើងឈឺផងរួចទៅយើងកត្តាដែលពាក់ព័ន្ធជាមួយអុកម៉ូនហឹបស៊ីឌីននឹងផងហើយកត្តាពីខាងក្រៅផងនៅពេលដែលយើងប្រើប្រាស់សារជាតិបំប៉នផ្សេងហ្នឹងដែលសម្បូរជាតិដែកនឹងចូលទៅផងវាអាចធ្វើឲ្យកើនឡើងជាតិដែកនឹងខ្ពស់ដូច្នេះហើយទំនាក់ទំនងរវាងការលើសជាតិដែកនិងថ្លើមហ្នឹងគឺថាវាពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខ្ញុំរៀបរាប់មកហ្នឹងគេរកឃើញថាកោសិកាថ្លើមដែលមានកកជាតិដែកច្រើននៅក្នុងថ្លើមហ្នឹងគឺងាយវិវត្តទៅជាមហារីកជាងអ្នកដែលមានកម្រិតជាតិដែកធម្មតាពីព្រោះជាតិដែកវាបង្កក់ផ្ដុំនៅក្នុងកោសិកាថ្លើមវាបំផ្លាញទៅលើ DNA ដែលជា DNA ភ្នាក់ងារទប់ស្កាត់មហារីកនឹងដែលខ្ញុំនិយាយថាវាជា TSG គេហៅ Tumor Suppressor Gene យើងធ្វើម៉េចដឹងថាយើងលើសជាតិដែកហ្នឹងបងប្អូនដើម្បីយើងដឹងថាយើងលើសជាតិដែកហ្នឹងបងប្អូនត្រូវទៅជួបវិជ្ជបណ្ឌិតគឺគេមានតេស្តរបស់គេដំបូងឡើយគេធ្វើតេស្តមួយគេហៅថាតេស្តវាស់កម្រិតជាតិដែកក្នុងឈាមយើងហៅថា iron បន្ទាប់មកយើងធ្វើតេស្តពិនិត្យរកមើលសមត្ថភាពនៃការតោងភ្ជាប់ជាតិដែកនៅក្នុងឈាមហ្នឹងគេហៅថា TIBC Total Iron Binding Capacity និងយើងពិនិត្យកម្រិតជាតិដែកនៅក្នុងកោសិកាយើងហៅថា ferritin យើងមើល ferritin ហ្នឹងហើយមួយទៀតគេហៅថាវាស់ទៅលើកម្រិត transferrin iron saturation គឺថាជាធម្មតាកម្រិត iron saturation ហ្នឹងវាត្រូវនៅតិចជាង 40% ហើយ ferritin
ในក្នុងគេហៅថាកម្រិតជាតិដែកនៅក្នុងកោសិកាវាត្រូវតិចជាង300 nanogram ក្នុង1 ml ឈាមចំពោះបុរសហើយវាត្រូវតិចជាង200 nanogram ក្នុង1 ml ឈាមចំពោះស្ត្រីកាលណាកើនឡើងកម្រិត ferritin ចំពោះបុរសលើសពី300ចំពោះស្ត្រីលើសពី200ហើយកម្រិត transferrin iron saturation ហ្នឹងកើនឡើងអាហ្នឹងយើងកំណត់ថាគាត់មានការលើសជាតិដែកហើយអញ្ចឹងកាលណាគាត់មានការលើសជាតិដែកហើយគាត់មិនអាចប្រើប្រាស់ផលិតផលឬក៏អាហារបំពន់ឬថ្នាំដែលមានជាតិដែកនឹងបានទេកាលណាគាត់ប្រើទៅធ្វើឲ្យជាតិដែកហ្នឹងកាន់តែកើនឡើងហើយព្រោះក៏ជាតិដែកយើងនិយាយគ្នាមិញថាវាគឺជាសារជាតិដែលទៅកក់ផ្ដុំវាជាលោហៈធ្ងន់វាទៅកក់ផ្ដុំនៅក្នុងកោសិកាថ្លើមវាធ្វើឲ្យកោសិកាថ្លើមយើងវិវត្តទៅជាក្រិនទៅជាមហារីកជាដើមហ្នឹងចំពោះដំណោះស្រាយចំពោះអ្នកលើសជាតិដែកហ្នឹងគឺយើងមិនឲ្យគាត់ប្រើប្រាស់សារជាតិដែលសម្បូរជាតិដែកហ្នឹងទេដូចជាអាហារបំពន់ដូចជាមរុំដូចជាដែងណែថ្នាំគ្រាប់ជាតិដែកទេពីព្រោះប្រើទៅធ្វើឲ្យជាតិដែកហ្នឹងកាន់តែកើនឡើងហើយមានវិធីមួយទៀតគេហៅថាការបូមឈាមចេញពីសរសៃវ៉ែនគេហៅ phlebotomy ដើម្បីបន្ថយកម្រិតជាតិដែកហ្នឹងហើយអ្នកដែលមិនអាចបូមឈាមយកចេញនឹងបន្ថយកម្រិតជាតិដែកហ្នឹងបានទេគេមានថ្នាំមួយគេហៅថាថ្នាំបញ្ចុះជាតិដែកគឺថាថ្នាំមួយហ្នឹងឈ្មោះថា deferoxamine ថ្នាំហ្នឹងគឺមានប្រសិទ្ធភាពក្នុងការបញ្ចុះជាតិដែកដែរក្រុមវីតាមីនមួយចំនួនដែលសូមបងប្អូនមានការប្រុងប្រយ័ត្នហ្នឹងខ្ញុំនិយាយដដែលហ្នឹងគឺថាមានដូចជាមរុំដូចជាអាហារបំពន់ដូចជាសារជាតិវីតាមីនមួយចំនួនដែលធ្វើឲ្យជាតិដែកកើនឡើងនៅក្នុងហ្នឹងយើងឃើញមានវីតាមីន C វីតាមីន C ហ្នឹងគឺវាជួយជំរុញឲ្យមានការបឺតស្រូបជាតិដែកចូលទៅក្នុងឈាមនឹងបានច្រើនកើនឡើងអ្នកដែលគាត់មានបញ្ហាថ្លើមឬក៏អ្នកដែលគាត់មានបញ្ហាលើសជាតិដែកនឹងស្រាប់គឺថាគាត់ដាក់វីតាមីន C ហ្នឹងទៅគឺជាតិដែកហ្នឹងជំរុញឲ្យមានការកើនឡើងជាតិដែកហ្នឹងដែរពួក multi vitamin ណាវាច្រើនបងប្អូនយើងចូលចិត្តប្រើណាអាវីតាមីនគេហៅវីតាមីនគ្រប់មុខណាអញ្ចឹងវីតាមីនគ្រប់មុខហ្នឹងប្រកាសថាមានវីតាមីន C ដែរអញ្ចឹងបងប្អូនមើលនៅលើផ្លាកហ្នឹងវីតាមីន C បងប្អូនអាចប្រើបានក៏ប៉ុន្តែកុំឲ្យលើសពី1ក្រាមក្នុងមួយថ្ងៃណាកុំឲ្យលើសពី1ក្រាមក្នុងមួយថ្ងៃកាលណាលើសពី1ក្រាមក្នុងមួយថ្ងៃវាមានប្រសិទ្ធភាពក្នុងការជំរុញឲ្យមានការបឺតស្រូបជាតិដែកនឹងកាន់តែខ្ពស់ហើយអញ្ចឹងវាគ្រោះថ្នាក់សម្រាប់ថ្លើមរបស់យើងហើយ